សិតតាមទូរ៉ៃពេលវេលាមានតម្លៃទៅខ្ពស់ហូចងាយដោយលោកគ្រូណៃដែលខ្ពស់ហូបពីផ្កាយធ្វើអត់ដែលមិនឆិនឆៃឲ្យឆោតឆាយអសិតតាមទូរ៉ៃព្រឺដូចជាថ្ងៃមានចំណាយរាប់លានម៉ាយកាត់ដូចមិនដិតមានគំនិតដូចវាយរីដូចជាផ្សឹកខ្លួនខ្ញុំកាត់តែខ្ញុំខាយខ្មែរយើងពីមុនអស់ចាយើងជាគុជនៃអាស៊ីហើយឥឡូវមានវណ្ដាខ្មែរយើងពីមុនថ្លៃថ្លាមានបេះដូងសិល្បៈឆ្លាក់នៅលើប្រាសាទឡាសិនស៊ីសមុទ្រដូចសរសៃធាបែនរ៉នមានសមុនបលាំងសិល្បៈនៃកម្ពុជាយុគគាត់ទៅជាគំរូទៅជាគ្រូចាញ់វាបង្កើតពពុទ្ធសាសដល់ពពួកលីលី You hear me They trying to break my soul តែខ្ញុំចាញ់នៅមិនដូនលុយគេណែចាញ់ខ្ញុំបំមលខ្ញុំបំមលក្នុង control Get my low control ពីមុននេះទៅតែលើដូចជាហោបុរាណនេះសម័យលេចូលទៀនជាកំប្លែងឆ្នៃវាចូលខ្ញុំដូនខ្ញុំសូមរៀបរាប់ជំរាបសណ្ដាននៅបានដឹងគុំនេះស្ងៀមត្រឹងបាត់ឆឹងអញ្ចឹងត្រូវប្រឹងរឹងពឹងព្រោះមានលឹងច្រើនណាស់មិនដឹងអ្នកណាស្នងតំណែងមកអីអញ្ចឹងគុំធ្វើជាសំណែននៅលើហឹងបើគេមិនអោយតម្លៃរត់ចុះប្រេងធ្វើជាសឹងបើជប់ទឹកដូចកំពើនៅលើឈើធ្វើជាច្រើនត្រូវទីទីយើងរុញរុញយើងចាប់ចាប់យើងចាប់កុំបោះចោលក្តីសម័យមានតម្លៃដល់ថ្ងៃសត្វឈួតទៅមុខមិនបកក្រោយមិនរៀតថយទៅវិញញ៉ាំចាប់វាបានកាត់មកមកជាធៀបប៉ុន្មានពេលផ្លូវឲ្យដើរទោះបីមានអ្នករំខានមិនដេកក៏តតែសោះថាខ្ញុំធ្វើវាមិនបានឈ្នះតែងតែឈ្នះឆ្ងាញ់លើចិត្តតែរិទ្ធានឥឡូវបងប្អូន